ខ្លាចអូនធ្វើពុតខ្លាចអូនធ្វើពើជាស្រឡាញ់រូបបងក្នុងចិត្តលួចស្រឡាញ់នួនល្អងតែបងមិនជឿជាក់ឆវីកើតអីគ្រូពេជាអ្នកដែលគេមើលមិនឃើញអូហូយកុំនិយាយអីចាក់ចំចិត្តខ្មៅតែម្ដងហើយនាងខេមិនចាប់អារម្មណ៍នឹងលោកទេកុំថាឡើយតែមិនចាប់អារម្មណ៍មើលទៅណាដូចជាស្អប់ខ្ពើមមើលមកខ្ញុំដូចជាពវៀនដុសខ្នែងអញ្ចឹងចុះលោកវិញខ្ញុំមិនអាចទៅជាស្អីបានទេក្រៅពីពាក្យដដែលជាអ្នកដែលនៅក្រៅសង្គមគេគិតធ្វើយ៉ាងម៉េចទៀតទៅគឺកាត់ចិត្តសម្រាប់ខ្ញុំខ្ញុំជាអ្នកចាញ់គេតែសម្រាប់ខ្ញុំវិញមានតែផ្លូវចូលទៅជាបណដ្ឋានចាំដុតតែម្យ៉ាងពិតមែនទេណាំវ៉ាន់មែនហើយម៉ែអូយនាងទេពធីតាធ្លាក់ពីឋានសួគ៌នោះវាគ្មានផ្លូវធ្វើឲ្យច្បាស់រន្ធត់ញាប់ញ័រទេព្រោះអីស្នេហ៍របស់វាចៃមយាដកខ្ចីរបស់ខ្ញុំឯនេះណាដូចចិត្តយើងដល់ហើយបានលើកបែបនេះយើងសប្បាយចិត្តហើយដាំឡើយគិតថាឯងបណ្ដោយគេយកច្បាយទៅស៊ីបាត់ហើយម៉ាក់ខ្ញុំមានរបស់ល្អជាងម៉ាក់គិតច្រើនណាស់លើកក្រោយណាឈប់រអ៊ូដាក់ខ្ញុំទៀតទៅអូខេទេអឺយើងលេងរអ៊ូទៀតហើយនេះបើមានចន្លោះពេលណាឯងឆាប់បន្ថែមទៀតទៅយើងត្រូវដំដែកពេលដែកវានៅក្តៅចាំម៉ាក់រកវិធីជួយបន្ថែមទៀតម៉ាក់ចង់កាត់ឈុតរៀបការឯងស្ទើរស្លាប់ទៅហើយខេមឯងប្រុងតាណានឹងខេមណែណែគ្នាមិនព្រមឲ្យនាងផ្លែប៉ោមនោះមកសំបន្ទុកកាត់មុខយើងចដាច់ខាតមនុស្សដូចយើងនេះណាគ្មានពាក្យថាចាញ់ទេអើយខេមអូយទូរស័ព្ទដៃទូរស័ព្ទដៃខេមអើយទៅយកទូរស័ព្ទដៃមុនសិនអើយមានខ្យល់ព្យុះបាក់ចូលទេបងយុទ្ធអើយអស្ចារ្យណាស់អូនប្រៃអើយអ្នកនេះខេមណាចំណាយខ្លួនចំណាយប្រានចូលទៅក្នុងទ្រុងជ្រូកដោយខ្លួនឯងទៀតផងណអូយណែអើយអឺអូនប្រៃមានដែលឃើញពីទីនៅក្នុងរោងជ្រូកទេនឹងហើយណាអើយអ្នកនាងខេមលៀងទ្រុងជ្រូកខ្លួនឯងណាអើយអើយហើយចវាយចវាយបេះដូងលត់ខុសពីធម្មតាតែម្ដងហើយចាដឹងទេអើយឆ្លក់នឹងស្នេហ៍អ្នកនាងខេមទាំងស្រុងហើយវាទាស់ត្រង់តែអាវាទាស់ត្រង់ស្អីទៅបងយុទ្ធអូយកុំដកឃ្លាយូរពេកអ្នកម៉ាក់និយាយជាមួយអ្នកណាបងយុនជុតណាតាយ៉ាងម៉េចឃោសនាធ្វើអីមិនឲ្យសម្រាប់ទេអូដកឃ្លាឲ្យវារំភើបខ្លះផងទៅមើលណាអូនប្រៃចាបើមិនទាស់ត្រង់ថាគឺគ្មានទាស់ស្អីទេរំចាំងដំណើរការទៅបានល្អពុទ្ធអើយហើយបានធូរទ្រូងហើយវិលមករកសំនួរដើមក្រុមព្យាករអាកាសធាតុទាយត្រូវទេថានឹងមានខ្យល់ព្យុះបក់បោកមកពីណាចេះថាមែនហើយបងយុទ្ធអុយអឺគឺមិនឃើញមានស្អីផងគ្រប់យ៉ាងគឺជាប្រក្តីគ្មានខ្យល់ព្យុះស្អីបក់បោកទេឯងមិនឃើញទេយើងមិនជឿទេថាមានពីរអ្នកម៉ែកូនបញ្ញាក្អែកនោះណានឹងមិនគិតអ្វីលើខេមឯងទៅឆែកព័ត៌មានសារជាថ្មីទៅណាបងយុទ្ធថាខ្យល់ព្យុះបក់មកឬក៏មិនបក់អ្នកម៉ាក់និយាយជាមួយអ្នកណាហ្នឹងអឺប៉ុណ្ណឹងសិនហើយណាថ្ងៃក្រោយចាំនិយាយគ្នាទៀតបងយុទ្ធជាមិត្តរបស់ម៉ាក់នឹងណាចិត្តដិតនឹងគ្នាតើកូនបានលើអ្នកម៉ាក់ហៅឈ្មោះខេមខេមមិនមែនទេឃ្លានឲ្យឃ្លានឃ្លានដល់ហើយលោកពិសែងឲ្យសុំចានសុំស្លាបព្រាផង នេះខ្វះភាពកក់ក្ដៅខ្លាំងណាស់ចាអត់ទេតែខ្ញុំមិនចូលចិត្តភាពឯកា ប៉ុន្តែវាជិតហួសពេកជើងមិនបាច់ប៉ែងជើងខ្ញុំក៏បានដែរចង់ប៉ែងអ្នកម៉ាក់អឺណែខេមិកស្អីអ្នកណាយ៉ាងណាតាក់តងស្អីទៅនឹងអូតូនិយមដែលម៉ាក់និយាយជាមួយនឹងបងយុទ្ធទៅហ៎កូនអាយុប្រហែលហើយអ្នកម៉ាក់22អឺកូនឯងអាយុ22ឆ្នាំហើយនៅចាំថ្ងៃដែលនាំជូនទៅសាលារៀនថ្ងៃទី1យំសឹងតបែកសាលាហើយសួរម៉ាក់ធ្វើអីអ្នកម៉ាក់កូនមិនមែនក្មេងមតីហើយក៏មិនទាន់ចាស់ដែរកូនមិនបានស្ដាប់ច្រឡំទេនៅមានស្មារតីល្អកូនបានលើអ្នកម៉ាក់ហើយឈ្មោះនាងខេមនោះច្បាស់ណាស់ម៉ាក់មិនបានចាស់ជ្រុលរហូតដល់ខូចតែសៃប្រសាទនោះទេណារហូតចាំមិនបានថាខ្លួនឯងនិយាយស្អីឬក៏មិននិយាយស្អីចេញមកម៉ាក់មិនបាននិយាយឈ្មោះខេមិកក៏បានដែរមិនបាននិយាយក៏មិនបាននិយាយទៅក៏របួសតែគិតតាមរកវារហូតរវើរវាយទៅតាមរកគេធ្វើអីក៏នឹងសងសឹកវាវិញអូយពួកកែគុំសងសឹកអីខ្លាំងម្លេះហ្នឹងហ៎ដោះលែងគេទៅឈប់ចង់ពៀននឹងគ្នាទៀតទៅអត់ទេតម្រាំនឹងក៏មានសង្សារនឹងគេបានវាពិបាកខ្លាំងណាស់ហើយវាក៏ជាអ្នកបំផ្លាញដូច្នេះវាជាអ្នកទទួលខុសត្រូវទោះបីកូនកលាប់ផែនដីរកវាក៏ត្រូវរកវាឲ្យឃើញដែរនឹងតាមទៅបំផ្លាញជីវិតវាវិញពីបោហើយលោកភិសែងញ៉ាំអានេះបន្តិចទៅណាអូយអានេះផងដែរអូយអូយមួយនេះកាន់តែល្អថែមទៀតនេះណែបានហើយខ្ញុំមិនមែនជាលោកសង្ឃដែលឆាន់រូបបែបនេះទេពេលណាទើបនាងឈប់អอกលោកខ្ញុំទៀតទៅរំខានណាស់មែនទេមែនគ្មាននរណាគេប្រាប់នាងទេថានាងគួររំខានបំផុតនៅក្នុងពិភពទាំង3ខ្ញុំវាសង្ស័យដល់ហើយថាគុណនឹងរបស់នាងខ្វាក់ភ្នែកទេបានចិត្តភ្ជាប់ពាក្យជាមួយនាងខ្ញុំដេញជើងនាងតន់ហើយសម្រាប់ទឹកភ្នែកប្រឌិតរឿងស្អីឡើងមកទៀតហើយអ្នកណាគេតែដែលភ្នែកខ្វាក់លោកនឹងហើយចាត់នាងផ្លែប៉ោមដាក់ថ្នាំពុលឲ្យលោកឲ្យមែនតែនតែអូយចវាយចវាយភាសាបាយសិនទៅចាំខ្ញុំត្រឡប់មកញ៉ាំអើចវាយមិនបាច់តាមទេម៉ាក់យ៉ាងម៉េចម៉ាក់នាងនោះវាជេរខ្ញុំមែនទេអឺមែនហើយនេះវាហ៊ានថាខ្ញុំនិយាយផងហ៎អឺអូយនាងខេមមិញអត់ធ្វើជាឆ្លាតរឿងយើងតែល្ងងរឿងនាងនោះនរណាល្ងងអ្នកណាចង់ទទួលក៏ទទួលតែខ្ញុំមិនទទួលទេប៉ុន្តែសម្ដៅទៅលើនរណាសម្ដៅលើខ្លួនឯងនេះទៅដឹងណែមិនតែសម្ដៅទៅលើនរណាគេផ្លែប៉ោមដាក់ថ្នាំពុលនោះកុំមកប្រកាន់ពាក្យសម្ដីរបស់ខ្ញុំអីណែខ្ញុំចេះតែនិយាយឲ្យផុតពីមាត់ទៅទេតើនេះសម្ដៅទៅលើនរណាទៅនាងណាំវ៉ាន់ស្រីរូបស្អាតលេខារបស់លោកនោះហែង ណាំវ៉ាន់គឺជាមនុស្សល្អទេ ឃើញទេចំជាល្ងងមែន ឃើញទេ សម័យសម័យមែន នេះលោកស្រឡាញ់នាងណាំវ៉ាន់នោះពិតមែនទេ ព្រោះចុះមានហេតុផលអីដែលខ្ញុំមិនចូលចិត្តគេ ត្រូវការហេតុផលណាស់មែនទេ ចុះហេតុអីបានជានាងមិនចង់ឲ្យខ្ញុំពេញចិត្តជាមួយនឹងណាំវ៉ាន់ តែព្រោះនាងណាំវ៉ាន់នាងផ្លែប៉ោមនោះវាដាក់ថ្នាំពុលនឹងណា អូយនិយាយស្ដាប់គ្នាលេងបានហើយ លោកមិននិយាយជាមួយខ្ញុំឲ្យស្ដាប់គ្នាបានច្រើនជាង គឺមកពីនាងនឹងសម័យសម័យពេក បានអញ្ចឹងមិនអាចនិយាយគ្នាទៀតទេ បាន ឈប់និយាយពីរឿងការងារសិន បាននិយាយចំពោះរឿងការងារនាងត្រូវចាំទុកណាកុំសម័យសម័យរឿងណាំវ៉ាន់ទៀតឲ្យសោះមិនចឹងទេកុំថាខ្ញុំមិនប្រាប់ ខេម អើយណែនគ្នាធ្វើផ្លត់ស្នៀតហើយឯងផែនការអាក្រក់នាងសិចស៊ីរបស់ខ្ញុំដែលធ្វើទាំងអស់នោះណាក៏មិនបានសម្រេចអីសោះណាមួយចេញមកអវិជ្ជមានទៀតហើយពេលនេះនេះម្នាក់នោះណាក៏មិនលើខ្ញុំត្រឹមតែជាក្រដាស់ជូតលាមកនៅបង្គន់តែប៉ុណ្ណោះ ធ្ងន់ឬស្រាល ធ្ងន់ខ្លាំងណាស់ ហើយបដូររឿងវិញទៅរត់កែមក ហើយរត់គ្នាភ្លេចតែតររត់ឲ្យឆឹង មកពីឯងបាត់ទូរស័ព្ទរហូតបានជារត់គេតែមករកឯងមិនបាន តើរត់គេថាយ៉ាងម៉េច រត់គេបញ្ញាប់ទៅអាមេរិកវិញជាបន្ទាន់នៅថ្ងៃខាន់ស្អែកនេះហើយឯងទៅជួបគេទេ តែតែគ្នាមានរឿងត្រូវសុំឲ្យគេជួយ អញ្ចឹងឯងឆាប់ទៅទៅ អឺទៅទៅថ្ងៃនេះមិនទាន់ទេណាឯងអញ្ចឹងទៅស្អែកទៅ ឯងនឹងទៅយ៉ាងម៉េចកុំឲ្យខាងគេសង្ស័យ